វ៉ាវមើលត្រីធំធំម៉េចវីដេអូនេះយើងថតនៅផែខាងលើនៅព្រឹកថ្ងៃទី7ខែវិច្ឆិកាយើងនឹងដែលខ្ញុំចេញដំណើរពីកោះត្រង់មកហើយឃើញមានច្រើនត្រីច្រើនប្រភេទមានត្រីឆ្លាំងមានត្រីកបីមានត្រីនេះត្រីសកាត្រីឆ្ដោត្រីក្អែកអីនេះហើយនឹងត្រីត្រីកេះធំនេះបងប្អូនប្រហែលជា7គីឡូអីហើយបងប្អូនថាការទិញអាចទិញនៅផែខាងលើខេត្តកោះចេះបានអាចតំណងទិញបានបាទអរគុណ